មនុស្សរងមមនៅពេលណាដែលមាត់របស់យើងមិនអាចហានិយាយនៅពាក្យពេចក្នុងចិត្តនិងពោលប្រាប់ពីអារម្មណ៍ឈឺចាប់ដែលមាននៅក្នុងទ្រូងរបស់យើងនោះភ្នែករបស់យើងនឹងនិយាយជំនួសដោយស្វ័យប្រវត្តិមនុស្សរងមមមិនមែនជាមនុស្សដែលពូកែលាក់ការឈឺចាប់ទេវាក៏មិនមានន័យថាយើងមិនត្រូវការឲ្យនរណាម្នាក់ដឹងពីការឈឺចាប់ឬមិនត្រូវការជំនួយនោះឡើយមនុស្សរងមមមិនមែនជាមនុស្សដែលតែងតែបដិសេធចំពោះការជួយពីនរណាម្នាក់នោះទេហើយក៏មិនមែនជាមនុស្សដែលមានអ្នកចង់តស៊ូជាមួយបញ្ហាតែម្នាក់ឯងនោះដែរមនុស្សរងមមមិនមែនជាមនុស្សដែលអាចគេចផុតពីបញ្ហាទេប៉ុន្តែជាមនុស្សដែលហ៊ានប្រឈមជាមួយនឹងបញ្ហាទាំងឡាយនៅចំពោះមុខមនុស្សរងមមនឹងមិនបង្កើតបញ្ហាមួយផ្សេងទៀតដើម្បីលាក់បាំងបញ្ហាដែលបានកើតឡើងរួចនោះឡើយផ្ទុយទៅវិញគេជាមនុស្សដែលហ៊ានទទួលយកការពិតនៅចំពោះមុខមនុស្សរងមមតែងតែក្លាហានដើម្បីសុំជំនួយពីនរណាម្នាក់បន្ទាប់ពីខ្លួនបានខិតខំប្រឹងប្រែងអស់លទ្ធភាពហើយចង់ធ្វើជាមនុស្សរឹងមាំម្នាក់ដែរមែនទេមិនចាំបាច់ខំប្រឹងញញឹមដើម្បីទប់ទឹកភ្នែកកុំឲ្យស្រក់ចុះនោះទេបើមានអារម្មណ៍ថាវាចង់ស្រក់ចុះមកហើយសូមអនុញ្ញាតឲ្យវាស្រក់ឲ្យអស់ចិត្តមកអ្វីដែលយើងត្រូវធ្វើគឺជូតទឹកភ្នែកចេញរួចហើយគឺត្រូវញញឹមសាជាថ្មីម្ដងទៀតធម្មជាតិបានបង្កើតមនុស្សលោកមកនៅលើភពផែនដីនេះគ្រប់គ្នាអាចសោយអាចយំអាចមានទុក្ខអាចឈឺចាប់អាចរីករាយដូច្នេះសូមគ្រាន់តែអនុញ្ញាតឲ្យទឹកដូច្នេះសូមគ្រាន់តែអនុញ្ញាតឲ្យភ្នែករបស់យើងអាចបង្ហូរទឹកភ្នែកពេលដែលមាត់របស់យើងមិនអាចនិយាយបានវាមិនអីទេហើយវាក៏មិនសំខាន់ថាយើងបានយំប៉ុន្មានដងហើយរហូតមកដល់ពេលនេះប៉ុន្តែអ្វីដែលសំខាន់តើយើងបានក្រោកឡើងសារជាថ្មីប៉ុន្មានដងហើយមនុស្សរងមាំធ្លាប់ជួបរឿងលំបាកច្រើនណាស់ហើយនៅទីបំផុតគេអាចឈរនិយាយយ៉ាងច្បាស់ថាតើខ្ញុំបានជួបរឿងអ្វីខ្លះហើយខ្ញុំបានមកដល់ទីនេះដោយរបៀបណាពេលដួលប្រង់ក្រោកពេលហត់សម្រាកសិនប៉ុន្តែមិនមែនបោះបង់ចោលការតាំងចិត្តនេះឯងគឺជាមនុស្សរងមាំម្នាក់ហើយនោះគឺជារូបអ្នកផ្ទាល់ Subscribe KNN Share for more